ទៀនគឺជាទ្រព្យចាប់តាមសណ្ដាន ជាមិត្តរួមប្រាណឆ្លងភពងងឹតទៀនកិច្ចបំបាក់មោហៈក្នុងចិត្តបានត្រាស់ដឹងពិតបិទទៀនបារមីហើយកូនប្រុសស្រីក៏បីចាំទុកគុណម្ដាយឪពុកទាននាថាប្ដីកូនដឹងមង្គលសាមសិបប្រាំបីជាកម្មអប្រិយផុតភ័យអបាយទងជ័យព្រះពុទ្ធខន្តីប្រែថាការរាប់អានរឹងមាំល្អស្រស់ដូចដងទង់ រក្សាកុសលឲ្យគង់វង្សមេត្តាដូចទ្រង់បរិវិជ្ជមេត្តាខន្តីគូសៈសមមានមាននិតថ្នាំងថ្នាក់អ្វីបន្តិចគឺអតោសៈថ្លៃជាងពេចកំតិចសត្រូវនៅក្នុងខ្លួនខ្សែកតញ្ញូបង្ហូតទង់ទ្រទ្រង់បារមីឲ្យមមួនបញ្ញាជាដងយ៉ាងសុបសួនខ្យល់បក់អង្រួនគឺលោកធម៌សតិជាគ្រឹះកប់ក្នុងដីដងទង់គ្មានអ្វីត្រូវញាប់ញ័រ ទងបរិវិជ្ជរំលេចពួរទទួលលោកធัวទាំងប្រាំបីខៀវលឿងក្រហមសហង្សបាតពួរភ្លេចស្រស់ស្អាតចាំងរាំងសីជាផលសម្រេចពីបារមីសិលជាផែនដីត្រូដងទង់កតញ្ញុតាកតញ្ញុតាការដឹងគុណជាទុនជីវិតពិតដ៏ឆ្នើមជួយញ៉ាំងបារមីធំសម្បើមនិងជាដង្ហើមនៃកុសល កតញ្ញុតាការដឹងគុណនាំជាតិរុនបាបកង្វល់គឺជាបញ្ញាគ្រឿងដំកល់នាំខ្លួនចូលដល់កុសលកម្មគុណធម៌ល្អណាស់ក្នុងខ្លួនមនុស្សកូនកុំប្រទូសត្រូវចងចាំជាធម្មតាកូនគ្មានប្រិយស្រាំទោះយូរខែឆ្នាំនៅតែល្អបើកូនចង់បានជាមនុស្សពិតត្រូវមានគំនិតថ្លៃបវរកូនកុំយកខ្មៅធ្វើជាស កុំយកគុណល្អមកជន់ឆ្លីមេត្តាមេត្តាប្រែថាការរាប់អានរោគអ្នកដែលបានរួមកាត់ស្លាប់គ្រប់គ្នាប្រាថ្នាសុខឆាប់ឆាប់ប្រញាប់ចង់រួចពីទុក្ខាសត្វលោកស្រឡាញ់ខ្លួនឯងណាស់គេលេះសែនក្រាស់គ្រប់អាត្មាព្រះឲ្យយកខ្លួនជាឧបមាសត្វក្នុងលោកាប្រាថ្នាសុខអធិស្ស្រ័យសត្វមិនដូចគ្នាចាត់ចែងការងារតាមភូមិស្រុក ប៉ុន្តែសត្វលោកប្រឹងសម្រុកធ្វើការយកសពដោយតែគ្នាកាលណាបានយល់ដូចឆ្នេះហើយចម្លើយដល់ល្អគឺភាវនាចម្រើនមេត្តាជ្រួយគង្គាព្រោះពឹសខ្លាយជាបុប្ផាស្រស់កុំប្រមាទកូនកុំប្រមាទក្នុងជីវិតផ្លូវនេះនៅចិត្តក្បែរមាត់ជ្រោះ ចិញ្ចឹមជីវិតឲ្យបានរស់កូនត្រូវស្កល់គ្រោះឲ្យជាលក្ខបាបប្រមិត្តស្រីស្រានិងលបែងភ្នាល់ព្រមទាំងមិនខ្វល់នឹងធុរៈជាជ្រោះគ្រោះថ្នាក់ប្រកបជាជ្រោះជ្រៅមិនរាក់ធ្លាក់បាក់កដំណើរជីវិតពិតលំបាកតែបានធូរស្រាក់ព្រោះធ្វើល្អផ្លូវអបាយមុខមិនត្រាច់ចរចេះភ័យខ្លាចក្រប្រឹងរៀនសូត្រសម្បត្តិក្នុងលោកមិនអាចគ្រប់មិនអាចបញ្ឈប់នៅតណ្ហា មានតែខ្លួនឯងឈប់ត្រូវការដោយសារបញ្ញាទើបបានគ្រប់